កុំបោះបង់បើគ្រាន់តែខាត់ម្ដងពីរដងឬក៏ច្រើនដងពីព្រោះគោលដៅមិនមែនបរាជ័យដោយគ្រាន់តែខាត់ម្ដងទេហើយគោលដៅក៏មិនវិនិច្ឆ័យសន្មតថាបរាជ័យនៅពេលដែលយើងទើបតែខាត់ម្ដងពីរដងឬក៏ច្រើនដងនោះដែរមនុស្សយើងគ្រប់គ្នាសម័យនេះបន្តពីមានការបណ្ដុះបណ្ដាលការរៀនសូត្រច្រើនអានច្រើនចូលរួមកម្មវិធីច្រើនធ្វើមនុស្សគ្រប់គ្នារស់នៅពោពេញដោយគោលដៅនរណាក៏រស់នៅប្រាថ្នាស្វែងគោលដៅដែលខ្លួនបានកំណត់នៅពេលដែលរៀបចំគោលដៅរួចហើយគ្រប់គ្នាតែងតែជ្រើសរើសការងារឬក៏មុខរបរណាមួយពីព្រោះមុខរបរវាគឺជាយានមុខរបរវាជាមធ្យោបាយឆ្ពោះទៅរកគោលដៅកាលយើងនៅរៀនគោលបំណងយើងធំគឺរៀនឲ្យជាប់ប្រឡងឲ្យជាប់ពេលយើងប្រឡងជាប់គោលបំណងយើងធំគឺចង់បានអាជីពមុខរបរពេលបានមុខរបរហើយគឺយើងកំណត់គោលដៅមួយពេលនោះមុខរបរឬការងារដែលយើងកំពុងតែមាននេះលែងខ្លាំងទៅជាគោលដៅហើយខ្លាំងទៅជាមធ្យោបាយម្ដងខ្លាចទៅជាយានជំនិះឆ្ពោះទៅរកគោលដៅវិញម្ដងដូច្នេះនៅពេលដែលយើងខកខានបរាជ័យក្នុងមុខរបរដំបូងការងារដំបូងត្រឹម2-3ដងឬក៏10ដងមិនមែនមានន័យថាគោលដៅយើងរលាយនោះទេព្រោះយើងមិនទាន់បានទៅដល់នៅឡើយនោះទេដូច្នេះសូមប្រឹងប្រែងបន្តទៀតហេតុអ្វីបានយើងនៅតែប្រឹងប្រែងនៅក្រោយពេលយើងបរាជ័យច្រើនដងម្ដងហើយម្ដងទៀតវាគួរតែបាក់ទឹកចិត្តទៅត្រូវសួរថាពេលយើងបាក់ទឹកចិត្តយើងចំណេញអ្វីមកវិញពេលយើងបាក់ទឹកចិត្តយើងដល់គោលដៅទេមិនទេក្រោយពេលយើងដួលម្ដងក្រោយពេលយើងបរាជ័យម្ដងយើងនៅតែជាយើងដដែលយើងច្បាស់ជាងមុនយើងចេះជាងមុនយើងរៀងចាស់ទុំជាងមុនយើងម៉ត់ចត់ជាងមុនហើយបរាជ័យដដែលកំហុសដដែលដែលធ្លាប់សម្លាប់យើងនេះលែងសម្លាប់យើងលើកទី2បានហើយបរាជ័យពីប្រពេលទៅប្រពេលនេះដោយសារកត្តាផ្សេងផ្សេងគ្នារហូតសូមបងប្អូនបែងចែកឲ្យច្បាស់រវាងមុខរបរហើយនឹងគោលដៅមុខរបរគឺជាមធ្យោបាយដែលយើងធ្វើដើម្បីបានចំណូលហើយឆ្ពោះទៅគោលដៅមួយដែលយើងចង់បានសម្រាប់បងប្អូនខ្លះមុខរបរគាត់គឺជាគោលដៅរបស់គាត់ពេលគាត់ធ្វើមករបរក៏បានសម្រេចក៏បានចំណូលក៏បានលុយហើយលុយនេះគឺជាភាពជោគជ័យរបស់គាត់អញ្ចឹងបើគាត់កំណត់ឲ្យយើងមិនបែបហ្នឹងអញ្ចឹងមករបរគឺជាគោលដៅរបស់គាត់ហើយលុយគឺជាគោលដៅរបស់គាត់ដែរប៉ុន្តែជួយបងប្អូនមួយចំនួនធំមករបរគ្រាន់តែជាមធ្យោបាយគ្រាន់តែជាជាតែប៉ុណ្ណោះគោលដៅគឺអ្វីផ្សេងដូច្នេះពេលដែលគាត់បរាជ័យក្នុងមករបរគាត់ធ្វើមករបរ A មិនជោគជ័យគាត់ផ្លាស់ទៅ B ពីព្រោះមករបរមាន2មួយមុខរបរឆ្នាំងបាយនិងមុខរបរគោដៅមុខរបរឆ្នាំងបាយនេះគឺជាមុខរបរដែលគាត់ធ្វើដើម្បីតែចំអែតកាពះចិញ្ចឹមជីវិតហើយមុខរបរគោដៅគឺជាមុខរបរធំណាមួយដែលគាត់ធ្វើទៅសម្រាប់ដល់គោដៅធំរបស់គាត់តែម្ដងដូច្នេះមនុស្សយើងពេលខ្លះយើងអត់ជោគជ័យនឹងមុខរបរ A ទេនឹងមុខរបរ B C ទេហើយបទពិសោធន៍នៃការបរាជ័យពី A B C នេះធ្វើឲ្យយើងច្បាស់ហើយយើងទៅជោគជ័យនឹងមុខរបរ D ពេលខ្លះយើងបរាជ័យលើកទី1ទី2ទី3បបិសន្តិការបរាជ័យ3លើកនេះធ្វើឲ្យយើងច្បាស់ហើយធ្វើយើងជោគជ័យនៅលើកទី4បងប្អូនប្រចាំណាមើលថាបើយើងមានគោលបំណងចង់ទៅសៀមរាបចឹងសៀមរាបជាគោលដែរអញ្ចឹងការធ្វើដំណើរពីភ្នំពេញទៅស្គុនយើងដើរក៏បានដែរពីស្គុនទៅកំពង់ធំយើងជិះតែគោអតិកោខូចយើងឡើងជិះម៉ូតូម៉ូតូអស់សាំងយើងឡើងជិះឡានដូច្នេះពីមួយពេលទៅម្ពេលនេះយើងអាចដូរមធ្យោបាយតែឈ្មោះទៅរកគោដៅតែមួយដូច្នេះសូមបងប្អូនទាំងគ្នាបន្តប្រឹងប្រែងបន្ថែមទៀតទោះបីជាខាត10លើកក៏ដោយសូមប្រឹងប្រែងបន្តទៀតប្រឹងប្រែងពេលណាទៅប្រឹងប្រែងរហូតដល់គោដៅមួយដែលយើងចង់បាន
ៅពេលដែលប្រពន្ធដល់គោដៅនេះការប្រាជ័យទាំងប្រមាណពាក្យទីតការកន្លងមកនេះคล้ายទៅជារឿងនិទានទាំងអស់ហើយការលំបាកនេះបងប្អូននឹងលើកយកមកនិទានឡើងវិញដល់ពីរោះស្រាប់ប្រាប់ទៅអ្នកដែលកំពុងទៅលំបាកបន្តមកទៀតហើយការលំបាកនេះនឹងคล้ายទៅជានិទានលើកទឹកចិត្តជ្រើមទៅចិត្តដល់អ្នកដែលកំពុងទៅលំបាកជំនាន់ក្រោយដូច្នេះសូមថតរូបទុកនៅពេលដែលលំបាកខ្លាំងហើយសូមបន្តជឿជាក់ថានៅពេលមួយបងប្អូននឹងបានសម្រេចមនុស្សយើងគ្រប់គ្នាចង់បាននៅការពេញចិត្តពីសក់លើយើងហៅថា satisfaction ហើយ satisfaction នេះចេញនេះជាភាសាអង់គ្លេសតែបំលែងជាភាសាឡាតាន់មកដែល satisfy នេះ satisfy នេះ satisfy នេះមកពីពាក្យថា enough គ្រប់គ្រាន់ faction នេះមកពីពាក្យថា action អញ្ចឹងមានថាដើម្បីយើងដល់គោលដៅមួយយើងត្រូវការ enough action ធ្វើឲ្យគ្រប់កម្រិតធ្វើឲ្យដល់កម្រិតឲ្យដល់កម្រិតមួយដែលគោលដៅ require ចង់បានយើងបំពេញគ្រប់លក្ខខណ្ឌយើងនឹងដល់ទីនោះសួរថាពេលណាទៅគ្រប់បងប្អូនទៅដឹងបងប្អូនដែលជាម្ចាស់គោលដៅនីមួយនីមួយទៅដឹងហើយពាក្យថា enough action នេះมันអាចវាស់វែងបានត្រឹមដួលមួយលើកពីរលើកនោះទេគឺយើងវាស់វែងបាននៅពេលដែលយើងដល់គោលដៅនេះតែម្ដងជាចុងក្រោយសូមជូនពរឲ្យបងប្អូនទាំងគ្នាដល់គោលដៅដែលខ្លួនចង់បានរាល់ការខិតខំរាល់ការពុះពៀពិតជាបានលទ្ធផលរាល់ការពុះពៀពិតជាដល់គោលដៅជូនពរបងដល់គោលដៅដែលខ្លួនចង់បានបាយបាយ